មិនចេះអូនទៀតហើយគេថាអូនហ្នឹងណាមុខដូចនិយាយចាស់ អូនបើមុខអូនឯងចាស់មែនបើឲ្យគេថាអូន អត់ទេអូនក្មេងតូចអូនខំទៅគៀបសក់ត្រង់ហេតុអីថាអូនចាស់អញ្ចឹងអូនលេចបេះបន្លែអាបងអីហើយអូនទៅបេះបន្លែអាគៀងវិញ អើយមិនតូចមិនតូចអើយបេះមួយបងអូននឹងបាំងឆាត់ឲ្យកុំទៅណា ឥឡូវអូនអាតអត់ អាតអាត តាមពិតទៅពាក្យថាយាយចាស់ហ្នឹងណាគឺជាពាក្យជូនពរទេបងប្អូនគាត់ជូនពរនាងខ្ញុំណាឲ្យនាងខ្ញុំអាយុ8 9 100តែម្ដងពាក្យថាយាយយាយឯងបងប្អូនចូលវ័យ8ចូលវ័យ9បានគេហៅថាលោកយាយអញ្ចឹងហើយនាងខ្ញុំបានអាយុ8 9ហើយជម្រាបសួរលោកពុកអ្នកម្ដាយលោកពូអ្នកមីងបងប្អូនកូនកូនជាទីស្រឡាញ់ថ្ងៃនេះណានាងខ្ញុំស្ថាវិនណា update មីនុយថ្មីបងប្អូនមានឈ្មោះថាសាច់ក្រកអាគៀងអបជាមួយនឹងទឹកដូងយើងធម្មជាតិធម្មជាតិណា ឥឡូវនេះតោះបងប្អូនចំអិនជាមួយនាងខ្ញុំណាគុំយូរហើយបងប្អូនសាច់ក្រកអាកាំងហ្នឹងនាងខ្ញុំគុំយូរហើយថ្ងៃនេះណាកំងឲ្យតតែបាន ក្នុងផេកចាបងប្អូនមុនដុតបាយដំណើបលេខទូរស័ព្ទដៃ07កើត73 88 830បងប្អូនសាច់ក្រកអាកាំងហ្នឹងណាបងប្អូនឈ្មោះថាអាកាំងមែនក៏ប៉ុន្តែខ្មែរយើងអ្នកផលិតទេស្តង់ដាមកពីស្រុកក្រៅក៏ប៉ុន្តែផលិតក្នុងស្រុកបងប្អូនមិនដាក់សារធាតុទុកបានយូរមិនដាក់ពណ៌ឲ្យបងប្អូនប៉ះពាល់សុខភាពទេធានាតែម្ដង ចាថកែស្រីណាគាត់ប្រាប់នាងខ្ញុំថាបងណាដាក់ទឹកផងបើសិនជាបងអឺអឺដាក់ខ្លាញ់ណាចាប់ខ្លោចនាងខ្ញុំ update ដាក់ទឹកដូងបងប្អូនយកទឹកដូងហ្នឹងណាអាយុ18ដាក់មកបងប្អូនមួយចានចង្កឹះគោកទឹកដូងហ្នឹង ឆ្ងាញ់ណាស់បងប្អូនរីឯជ្រក់បងប្អូនអើយបងប្អូនទិញពីរគាត់ free ជ្រក់មួយបងប្អូនហើយឆ្ងាញ់មែន chat ជួ page គាត់ណាបងប្អូនលេខទូរស័ព្ទ071 73 88 830នាងខ្ញុំអត់កុហកទេបងប្អូនឆ្ងាញ់មែនឆ្ងាញ់ខ្លាំងបងប្អូនអញ្ចឹងហើយណានាងខ្ញុំគុំណាអត់ខកចិត្តទេបងប្អូនអាចសាក់លបងបានបងប្អូននៅក្នុង page គាត់ណាកំពុងតែមាន promotion បងប្អូនអាច chat ជួ page គាត់ណាបងប្អូនណាអរគុណបងប្អូនដែលចូលចិត្តនាងខ្ញុំអរគុណបងប្អូនដែលជួយគាំទ្រ page របស់គាត់ហេងហេងផលិតនៅស្រុកខ្មែរទេណាងាប់ហើយកឹមឈីរបស់អូនហ្នឹងណាមិនក៏ជូរម៉ែបងមិនចេះហូបទេលក់របស់សល់ឲ្យបងមានអូន ចាបងចាខមមិនមួយហ្នឹងណានាងខ្ញុំចង់លើកឡើងយូរហើយបងប្អូនចាតាមពិតទៅនៅពេលដែលនាងខ្ញុំដាក់គឹមជីបងប្អូនថ្ងៃទី2ថ្ងៃទី1សុថាវិនចិត្តបន្លែតាំងពីព្រឹកចារហូតដល់យប់នៅពេលដែលយប់ណាវាស្ងួតទឹកអស់ហើយសុថាវិនប្រឡាក់ផ្អាប់រយៈពេលមួយយប់តែម្ដងប្រឡាក់ម៉ោង11យប់បងប្អូនណាបលឹមឡើងសុថាវិនច្រកចូលអញ្ចឹងឯងបងប្អូនចាល្ងាចឡើងសុថាវិនវាយតកកដាក់ទៅបងប្អូនអញ្ចឹងហើយនៅជាមួយនាងខ្ញុំមួយយប់នៅជាមួយវីរៈបុនឋានមួយយប់ពីរយប់បានដល់ដៃបងចាហើយបងចំពោះកឹមជីអូនណាអូនបាននិយាយហើយថាជ្រក់កឹមជីបែបខ្មែរទេមិនមែនបែបកូរ៉េទេបងប្អូនបែបកូរ៉េគេប្រឡាក់អំបិលបងប្អូនចាជាសន្ទាប់សន្ទាប់ហើយបានគេយកមកប្រឡាក់គ្រឿងចំពោះនាងខ្ញុំគឺនាងខ្ញុំលាងវាឲ្យស្អាតចាប្រឡាក់តែម្ដងចានាងខ្ញុំអត់មានប្រឡាក់អំបិលទេនាងខ្ញុំជ្រក់យកតែម្ដងអញ្ចឹងហើយលក្ខណៈរៀងជូរបន្តិចនៅពេលដែលនៅក្រៅទូទឹកកកបងប្អូនណាតាមពិតទៅត្រូវមួយថ្ងៃនៅក្នុងទូទឹកកកក៏ប៉ុន្តែវានៅក្នុងអឺកេះអញ្ចឹងវាអត់ដូចក្នុងទូទឹកកកទេហើយទុកពី3យប់4 5យប់មួយអាទិត្យណាជូរកុំភ័យបងប្អូនមីហិលផ្ដាច់គេតែម្ដងអត់មានដាក់ជាតិជូរទេជូរធម្មជាតិពីកឹមជីរបស់នាងខ្ញុំហ្នឹងណានឹងបង្កើនរសជាតិឲ្យបងប្អូនណាពេញចិត្តតែម្ដងសាក់លបងបានទេមួយកំប៉ុង1គីឡូ1គីឡូ10000សេវាកេសណោលើបងប្អូនលើកលែងតែបងប្អូនទិញ10នាងខ្ញុំ free តកក free សេវាជូនបានន័យថា10 110,000ទាំងកេសបងប្អូនណា chat ចូល page នាងខ្ញុំស្តាវិននឹងរងចាំទទួលហេងហេងទាំងអស់គ្នាណា។